ជម្រាបសួរបងប្អូនទាំងអស់គ្នាសុខសប្បាយទេ?ថ្ងៃនេះខ្ញុំចង់បង្ហាញម្ហូបមួយសាមញ្ញឆ្ងាញ់ឆ្ងាញ់ហ្មងណាម្ហូបនេះគឺខ្ញុំធ្វើប្រហុកបុកត្រីឆ្អើរណាហើយគ្រឿងផ្សំថ្ងៃនេះមានដូចជាស្ករត្នោតទឹកត្រីត្រីឆ្អើរប្រហុកខ្ទឹមក្រហមខ្ទឹមសម្ទេសទូចម្ទេសធំហើយនិងម្ទេសក្រៀមហើយនិងប៊ីចេងណាហើយទៅអើយគ្រឿងដូចជាម្ទេសស្រស់ខ្ទឹមសខ្ទឹមក្រហមប្រហុកខ្ញុំនឹងយកទៅអាំងហើយទៅអើយត្រីឆ្អើរហ្នឹងក៏ខ្ញុំយកទៅឆ្អើរក្តៅម្ដងទៀតដែរណាបងប្អូនណាហើយបើសិនជាបងប្អូនចង់យកទៅលីងក៏បានដែរណាស្រេចតែបងប្អូនជ្រើសរើសណាយកទៅដុតក៏បានយកទៅលីងក៏បានហើយប្រហុកបើបងប្អូនមានស្លឹកចេកខ្ចប់ស្លឹកចេកដុតទៅកាន់តែឈ្ងុយណាតែខ្ញុំអត់មានស្លឹកចេកខ្ញុំមានតែហ្វយនេះណាអាលុយមីញ៉ូមអញ្ចឹងខ្ញុំយកហ្នឹងទៅធ្វើណាណាបងប្អូនណានេះម្ទេសខ្ទឹមក្រហមខ្ទឹមសហើយនៅប្រហុកណាហើយតែឆ្អើរខ្ញុំដុតរួចណាហើយទៅជាដំបូងគឺយើងបុកត្រីឆ្អើរសិនណាត្រីឆ្អើរហ្នឹងគឺយើងមិនបាច់បុកឲ្យម៉ត់ទេណាយើងគ្រាន់តែបំបែកមកល្មមសិនបានហើយឲ្យតិចទៀតយើងថែបុកម្ដងទៀតណាត្រីឆ្អើរយើងបុកប្រហែលប៉ុណ្្នឹងណាចឹងណាបន្តមកគឺយើងបុកខ្ទឹមសហើយនឹងម្ទេសណាឲ្យម៉ត់ទៅណាតែយើងម៉ត់រួចណាបងប្អូនណាម៉ត់រួចហើយអញ្ចឹងយើងចាប់ផ្ដើមដាក់ស្ករព្រោះឲ្យយើងជាស្ករត្នោតអញ្ចឹងដាក់វាសិនណាហើយស្ករត្នោតហើយគឺយើងដាក់ប្រហុកចូលហ្មងណាបងប្អូនណាហើយយើងបុកមួយផ្នែកឲ្យវាចូលជាតិជាមួយគ្នាសិនណាហើយយើងដាក់ម្ទេសតាមម្ទេសម៉ត់ហើយនឹងត្រីឆ្អើរតាមក្រៅដាក់ស្ករហើយនៅប្រហុកបុករួចហើយយើងដាក់ត្រីឆ្អើរណាដាក់ត្រីឆ្អើរយើងដាក់ប៊ីចេងជាមួយម្ទេសឆ្អើរនេះចូលណាហើយយើងដាក់ទឹកត្រីចូលណាបងប្អូនបុកចូលគ្នាណាហើយវាបែកចូលគ្នាទៅហើយវាជាតិចូលគ្នាណាបងឃើញហ្នឹងរួចណានេះបកបញ្ចូលគ្នារួចនេះនេះណាហ្នឹងចឹងរួចហើយនេះបងប្អូនណាប្រហុកបុកត្រីឆ្អើរយើងគឺចេញជារូបរាងរួចជាស្រេចណាបងប្អូនណាឆ្ងាញ់ឈ្ងុយឆ្ងាញ់ឈ្ងុយទាំងក្លិនប្រហុកនិងត្រីឆ្អើរណាបងប្អូនអាចញ៉ាំជាមួយបន្លែអ្វីដែលបងប្អូនចូលចិត្តណាបងប្អូនធ្វើច្រើនបងប្អូនអាចទុកក្នុងទូទឹកកកបានណាបងប្អូនអាចសាកល្បងធ្វើបានណាងាយស្រួលម្ហូបសាមញ្ញឆ្ងាញ់ពេញនិយមណាអរគុណដែលបានចូលមើលនិងគ្រប់គ្រងណាបើសាកល្បងហើយបើសិនជាឆ្ងាញ់ជួយប្រាប់ផងមិនឆ្ងាញ់ទាស់ខុសកន្លែងណាក៏អាចប្រាប់បានដែរណាអរគុណច្រើនបើសិនជាពេញចិត្តជួយ like ជួយ share ជួយ subscribe ផងណាជួបគ្នានៅមុខម្ហូបផ្សេងទៀត bye